ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណមិនកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌតឡការកំពូលលើកចោលពាក្យបណ្ដឹងទាមទារឲ្យជំនុំជម្រះឡើងវិញរឿងរំលីបកប្រឆាំងលោកហ៊ុនសែនថាសភាអឺរ៉ុបនិងសភាអាមេរិកគ្មានអធិបតេយ្យដាក់ទណ្ឌកម្មលើកម្ពុជាឡើយសង្ឃប្រកាសដាក់កំហិតចំពោះការប្រាស្រ័យបច្ចេកវិទ្យារបស់ព្រះសង្ឃបារាំងអបអរអាមេរិកដែលបន្តអេរយាប័តចង់ចរចាជាមួយនឹងកូរ៉េខាងជើងជំនុំកំពូលសហភាពអឺរ៉ុបមានពន្លឺសម្រាប់ Brexit តែងងឹតសម្រាប់វិបត្តិជនភៀសខ្លួនអាមេរិកលុបចោលគោលការណ៍សមភាពផ្នែកព័ត៌មានវិទ្យាRFI តុលាការកំពូលនៅថ្ងៃទី14ធ្នូម្សិលមិញបានចេញដីកាសម្រេចលើកចោលពាក្យបណ្ដឹងរបស់អតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលទាមទារឲ្យជំនុំជម្រះឡើងវិញរឿងរំលាយគណៈបកប្រឆាំងតុលាការកំពូលចាត់ទុកបណ្ដឹងនេះថាជាពាក្យបណ្ដឹងដែលបានលើកតល័យកដោយបំភាន់និងជាពាក្យបណ្ដឹងខុសច្បាប់អមរជនាជួនព័ត៌មានសាលដីការបស់តុលាការកំពូលស្ដីពីការរំលាយគណៈបកសង្គ្រោះជាតិគឺជាសេចក្តីសម្រេចបិទផ្លូវតវ៉ាដូច្នេះសាលដីការនេះមិនមែនជាកម្មវត្ថុនៃបណ្ដឹងឧបាសរ័យទេនេះគឺជាការគូបញ្ជាក់របស់តុលាការកំពូលនៅក្នុងដីការសម្រេចចុះថ្ងៃទី14ខែធ្នូឆ្លើយតបទៅនឹងបណ្ដឹងទាមទារឲ្យជំនុំជម្រះឡើងវិញសេចក្តីសម្រេចរំលាយគណៈបកសង្គ្រោះជាតិចុះថ្ងៃទី16ខែវិច្ឆិការបស់តុលាការកំពូលសូមជម្រាបជូនថាអតីតតំណាងរាស្ត្រគណៈបកប្រឆាំងចំនួន15រូបបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលនៅថ្ងៃទី8ខែធ្នូកន្លងទៅក្នុងបំណងចង់ឲ្យតុលាការជាន់ខ្ពស់ផុតលេខនេះជំនុំជម្រះសារជាថ្មីទៅលើសំណុំរឿងរំលាយគណបកសង្គ្រោះជាតិនិងសូមរក្សាការពារសមាជិកភាពអតីតតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ស្រុកក្រុងនិងខេត្តរាជធានីរបស់អតីតគណបកនេះឲ្យនៅដដែលសម្រាប់អតីតតំណាងរាស្ត្រគណបកសង្គ្រោះជាតិសាលដីការំលាយគណបកប្រឆាំងនិងហាមឃាត់សកម្មភាពធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណបកនេះចំនួន118រូបធ្វើឡើងដោយតក់ក្រហល់ដោយចងចម្លើយមិនបានដឹងនិងមិនអាចប្រើប្រាស់មធ្យោបាយដើម្បីការពារខ្លួនតាមផ្លូវច្បាប់នៅពេលដែលចងចម្លើយមិនអាចចូលរួមនីតិវិធីរបស់តុលាការនិងមិនអាចការពារខ្លួនតាមផ្លូវច្បាប់បានអតីតតំណាងរាស្ត្រគណបកសង្គ្រោះជាតិចាត់ទុកថាវាបានរំលោភទៅលើគោលការណ៍យុត្តិធម៌សម្រាប់គូភាគីនិងជាពិសេសធ្វើឲ្យប៉ះពាល់ដល់ការសម្រេចសេចក្តីនៃសាលដីកាទាំងមូលក៏ប៉ុន្តែតុលាការកំពូលនៅក្នុងដីកាសម្រេចចុងក្រោយនេះបានច្រានចោលការលើកឡើងរបស់អតីតតំណាងរាស្ត្រគណបកសង្គ្រោះជាតិតុលាការកំពូលអះអាងថាខ្លួនបានបង្គាប់ឲ្យភាគីចុងចម្លើយដាក់សារណានិងចេញដីកាកោះហៅចុងចម្លើយឲ្យចូលរួមសវនកម្មតាមផ្លូវច្បាប់ប៉ុន្តែគឺភាគីចុងចម្លើយទីតើដែលមិនព្រមដាក់សារណានិងអវត្តមាននាពេលសវនកម្មដោយគ្មានមូលហេតុសម្រាប់តុលាការកំពូលបញ្ហាទាំងអស់ដែលកើតមានគឺជាកំហុសរបស់ក្រុមថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិខ្លួនឯងតែប៉ុណ្ណោះមិនមែនជាកំហុសរបស់តុលាការកំពូលទេចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅថ្ងៃនេះបានអះអាងថាសភាអាមេរិកនិងសភាអឺរ៉ុបមិនអាចរុញឲ្យរដ្ឋាភិបាលរបស់ខ្លួនដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបានទេការលើកឡើងបែបនេះរបស់លោកនាយករដ្ឋមន្ត្រីគឺធ្វើឡើងបន្ទាប់ពីសភារបស់សហភាពអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយឲ្យស្ថាប័នអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេសរៀបចំបញ្ជីឈ្មោះមន្ត្រីកម្ពុជាទាំងឡាយណាដែលទទួលខុសត្រូវនៅក្នុងការរំលាយគណបកសង្គ្រោះជាតិនិងអ្នកដែលរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាដើម្បីកម្រិតតកានឹងបង្កកទ្រព្យសម្បត្តិរបស់ពួកគេដែលຕົកនៅក្រៅប្រទេសអឹងប៊ុនថនរីកានៅក្នុងពិធីប្រគល់ប្រាក់រង្វាន់ដល់កីឡាករកម្ពុជានៅថ្ងៃសុក្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាការសម្រេចរបស់សភាអាមេរិកនិងការសម្រេចរបស់សភាអឺរ៉ុបថ្មីៗនេះមិនមានន័យចាប់បង្ខំឲ្យរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំនិងរដ្ឋាភិបាលរបស់ប្រទេសអឺរ៉ុបផ្សេងទៀតអនុវត្តក្នុងន័យដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរដ្ឋាភិបាលកម្ពុជាបានឡើយលោកហ៊ុនសែនអះអាងថាទណ្ឌកម្មសេដ្ឋកិច្ចមិនមែនចេះតែធ្វើទៅតាមការអំពាវនាវរបស់មេដឹកនាំបកប្រឆាំងនោះទេដោយថាក្រុមអ្នកបញ្ជាទិញទំនិញពីកម្ពុជាបានចុះហត្ថលេខារួចរាល់អស់ហើយបើតាមប្រមុខរដ្ឋាភិបាលខ្មែរសភាអឺរ៉ុបធ្លាប់បានចេញសេចក្តីសម្រេចលើបញ្ហារបស់កម្ពុជាចំនួន5ដងមកហើយតាំងពីឆ្នាំ2014តែលោកថារដ្ឋាភិបាលអឺរ៉ុបមិនអនុវត្តតាមឡើយចំពោះរឿងនេះលោកបណ្ឌិតឡាវម៉ុងហៃអ្នកវិភាគនយោបាយមានប្រសាសន៍ថាគេត្រូវរង់ចាំមើលសិនថាតើរដ្ឋាភិបាលរបស់ប្រទេសអឺរ៉ុបនិងរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំអនុវត្តតាមសំណើរបស់សភាទាំងពីរនៃប្រទេសនេះនៅពេលណាប៉ុន្តែលោកជឿថាជាទូទៅតាមបទពិសោធន៍កន្លងមកសភារបស់ប្រទេសលោកសេរីធំធំទាំងពីរនេះគឺមានអធិបតេយ្យនិងមានយន្តការតាមដានលើដំណើរការរដ្ឋាភិបាលក្នុងការជំរុញឲ្យអនុវត្តសេចក្តីសម្រេចរបស់សភា
សូមបញ្ជាក់ថានៅក្នុងសេចក្តីសម្រេចដែលមានកម្រាស់6ទំព័រសហភាពអឺរ៉ុបបានអំពាវនាវឲ្យរដ្ឋាភិបាលនៃប្រទេសអឺរ៉ុបប្រើប្រាស់គ្រប់មធ្យោបាយដើម្បីការពារនូវសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋកម្ពុជានិងធានាលទ្ធិប្រជាធិបតេយ្យសេរីពហុបកជាមួយគ្នានេះដែរសហភាពអឺរ៉ុបក៏អំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងស្ថាប័នសហភាពអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេស ឲ្យរៀបចំបញ្ជីឈ្មោះមន្ត្រីកម្ពុជាទាំងឡាយណាដែលទទួលខុសត្រូវក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិនិងអ្នកដែលរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាដើម្បីឈប់ផ្ដល់ទឹកដីនិងបង្កក្របសម្បត្តិរបស់ពួកគេតែម្ដងគួររំលឹកដែរថាដំណោះស្រាយរបស់សហភាពអឺរ៉ុបនោះពេលនេះគឺជាគម្រាមថ្មីមួយទៀតសម្រាប់រដ្ឋាភិបាលកម្ពុជា កាលពីថ្ងៃអង្គារសហភាពអឺរ៉ុបបានប្រកាសព្យួរជំនួយសម្រាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជាព្រោះតែរឿងរំលាយគណៈបក្សសង្គ្រោះជាតិមិនតែប៉ុណ្ណោះសហភាពបានដំណាងឲ្យប្រទេសជិត30នៅអឺរ៉ុបនេះក៏អំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកកឹមសុខាជាបន្ទាន់និងគ្មានលក្ខខណ្ឌព្រមទាំងទាមទារឲ្យទម្លាក់ចោលរាល់បទចោទទាំងអស់ទៅលើលោកសំរងស៊ីនិងតំណាងរាស្ត្រដទៃទៀតផងដែរ ចំណែកសព្វព័ត៌មាននៅក្នុងស្រុកចំនួន បាទតាមលោកផុសសវណ្ណកាសនាលោកចៅនេះគឺដោយសារតែអង្គភាពសារព័ត៌មានទាំងនោះមិនបានធ្វើសកម្មភាពចេញផ្សាយព័ត៌មានជូនដល់សាធារណជនសូមស្ដាប់ប្រសាសន៍របស់លោកផុសសវណ្ណដែលជាការរៀបចំជូនដោយវណ្ណសុគន្ធាគាត់មានតែមានតែកសែតទៅផ្ទះសារព័ត៌មានទេតាយើងមិនច្បាស់លាស់ទេថាគាត់រកអីបើថាឯកសារដែលយើងចុះបញ្ជីការនេះតាំងពីដំណាក់កាលយូរមកហើយគាត់មានរសល់នៅក្នុងហ្នឹងយ៉ាងណាតែគាត់មិនធ្វើសកម្មភាពជូនកាលអាចគាត់បោះបង់
ដែលគាត់មាននៅក្នុងបញ្ជីហើយយើងសម្រាំងវាឲ្យបានត្រឹមត្រូវបំផុតពីរួមនឹងចង់បានអញ្ចឹងអឺនិយាយរួមទៅខ្ញុំដូចខ្ញុំនិយាយដដែលឡើងវិញណាដោយសារគាត់អត់បន្តអាជ្ញាប័ណ្ណមួយផងដល់ពុផុតពីពលរាភិយហើយអត់មានសកម្មភាពទៀតអ្នកហ្នឹងដូចថាគាត់បោះបង់សិទ្ធគាត់ហើយហើយគាត់យើងបំពេញមួយគ្រប់ឯកសារសម្រាប់បិទទេមិនមែនយើងថាយើងទៅលុបគាត់ដល់គាត់ប្រព្រឹត្តខុសអីទេគាត់ហួសពលរាភិយហើយអត់មានសកម្មភាពទ
តដែលជាការប្រជុំមន្ត្រីសង្គមទូទាំងប្រទេសបានបិទបញ្ចប់ហើយកាលពីម្សិលមិញតាមរយៈការចេញសង្ឃប្រកាសដ៏សំខាន់មួយផ្ដោតលើការប្រើប្រាស់បច្ចេកវិទ្យារបស់ព្រះសង្ឃដោយសតើមានការមើលឃើញថាព្រះសង្ឃមួយចំនួនបានទទួលឥទ្ធិពលអវិជ្ជមានពីការប្រើប្រាស់បច្ចេកវិទ្យាដូចជាបណ្ដាញសង្គម Facebook ជាដើមទើបសង្ឃប្រកាសចុះថ្ងៃទី14ធ្នូបានតម្រូវឲ្យមានការអប់រំណែនាំនិងដាក់កំហិតដល់ព្រះសង្ឃឲ្យងាកមកប្រើប្រាស់បច្ចេកវិទ្យានេះនៅក្នុងផ្លូវត្រឹមត្រូវវិញតាមសង្ឃប្រកាសប្រសិនបើបុព្វជិតពុទ្ធសាសនាអាចប្រើប្រាស់ប្រព័ន្ធនេះបានត្រឹមត្រូវនោះនឹងផ្ដល់តម្លៃធំធេងដល់ព្រះពុទ្ធសាសនាព្រមទាំងសង្គមជាតិទាំងមូលបានច្រើនសូមស្ដាប់សួងសុភារីមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ជាពិសេសគឺចៅអធិការវត្តត្រូវអប់រំណែនាំនិងដាក់កំហិតព្រះសង្ឃឲ្យចេះប្រើប្រាស់បច្ចេកវិទ្យាប្រកបដោយវិន័យសីលធម៌ប្រះចាកភាពខុសឆ្គងនិងភាពអត់សណ្ដាប់ធ្នាប់ហើយអនុញ្ញាតឲ្យប្រើប្រាស់ក្នុងការងារជាកុសលដែលនាំប្រយោជន៍ដល់ព្រះពុទ្ធសាសនានិងសង្គមតែម្យ៉ាងប៉ុណ្ណោះនេះគឺជាចំណុចសំខាន់មួយក្នុងចំណោមចំណុចផ្សេងទៀតនៅក្នុងសង្ឃប្រកាសបន្ទាប់ពីមានមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី26ដែលបានធ្វើឡើងនៅសាលមហោស្រពចតុមុខរាជធានីភ្នំពេញរយៈពេល2ថ្ងៃពីថ្ងៃទី13ដល់ថ្ងៃទី14ធ្នូថ្មីៗនេះបើតាមសង្ឃប្រកាសការប្រើប្រាស់បច្ចេកវិទ្យាដែលមន្ត្រីសង្ឃជាន់ខ្ពស់បានយកចិត្តទុកដាក់ពីព្រោះវាមានឥទ្ធិពល2យ៉ាងគឺវិជ្ជមាននិងអវិជ្ជមានវិជ្ជមានដោយសារព្រះសង្ឃអាចប្រើប្រាស់បច្ចេកវិទ្យាទំនើបនេះក្នុងការងាររបស់ខ្លួននិងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាប៉ុន្តែមានព្រះសង្ឃមួយចំនួនតូចបានប្រើប្រាស់បច្ចេកវិទ្យានេះដែលបានធ្វើឲ្យប៉ះពាល់ដល់តម្លៃព្រះសង្ឃនិងពុទ្ធសាសនាតាមការសង្កេតជាក់ស្ដែងព្រះសង្ឃនាពេលបច្ចុប្បន្នមួយចំនួនធំបានប្រើប្រាស់បណ្ដាញសង្គមដើម្បីផ្សព្វផ្សាយពីសាសនាប៉ុន្តែក៏មានមួយចំនួនតូចបានប្រើប្រាស់ដើម្បីភាពកំសាន្តរីករាយហួសប្រមាណដែលបណ្ដាលឲ្យខុសវិន័យរហូតមានព័ត៌មានពីការចាប់សឹកជាបន្តបន្ទាប់
ក្រៅពីប្រការនេះនៅក្នុងសង្ឃប្រកាសដែលមានព្រះសង្ឃចូលរួមប្រមាណ700អង្គនោះក៏មានលើកឡើងពីការបន្តជំរុញសម្រាប់ការអប់រំសាសនាគឺសាលាពុទ្ធកៈបឋមសិក្សានៅតាមមូលដ្ឋានទូទាំងប្រទេសដើម្បីពង្រឹងគុណភាពអប់រំដល់សាមណេរសិស្សនិស្សិតឲ្យយល់ពីតម្លៃនៃភាសាបាលីសំស្ក្រឹតនិងពុទ្ធសាសនាវិជ្ជាផងដែរ លោកពីនេះក៏មានការតម្រូវឲ្យគ្រប់វត្តអារាមពង្រឹងការបដិបត្តិធម៌វិន័យឲ្យបានខ្ជាប់ខ្ជួនសម្ដៅអប់រំកាយវាចាចិត្តឲ្យព្រះសង្ឃសំជាសាមណភេទហើយព្រះសង្ឃគ្រប់អង្គក៏ត្រូវតែចូលរួមអប់រំសិលធម៌ដល់ទំពាំងស្នងឫស្សីចំនួនក្រោយឲ្យបានស៊ីជម្រៅនៅគ្រប់គ្រឹះស្ថានរដ្ឋនិងឯកជនសូមបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសប្រកាន់នៅព្រះពុទ្ធសាសនាដែលក្នុងមួយឆ្នាំមានពិធីសាសនាជាច្រើនហូហែ ការប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាត្រូវបានឲ្យតម្លៃថាដើម្បីលើកកម្ពស់សីលធម៌ក្នុងសង្គមប៉ុន្តែទោះមិនមានការវិដំឡៃណាមួយជាក់លាក់គេសង្កេតឃើញថាបច្ចុប្បន្នសីលធម៌ក្នុងសង្គមហាក់ដូចជាបានធ្លាក់ចុះតាមរយៈការមិនគោរពសិទ្ធិគ្នាទៅវិញទៅមកការរំលោភបំពានិងការប្រព្រឹត្តប្រឆាំងសីលធម៌មនុស្សធ្ងន់ធ្ងរជាដើមទាំងនេះជាកង្វល់របស់មន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ពីព្រោះគេយល់ឃើញថាព្រះសង្ឃគ្
vinh mà đón rốt môn trái ca bó rơ tế bà răng bàn xâm đánh ca sva cúm đàl Amerik đàl bàn bần tuân chùm hộ đã cổ rì kháng chướng trong cho cha bánh hà nội khí lệ chùm mùi nâng cổ rì kháng chướng mà xâm mênh lục Donald Trump nâng lục Putin bàn chú chê khí nê tam tù rơ sắp bàrông bình thua ca chùm mùi khí nê đàm bạch đá sài bánh hà nê xóm sẽ đáp bàrông xương xô lì nà ngày sau này rốt thập bị bà răng bàn ọp ọ chùm hộ Amerik đàl chong chô tóc cho cha chùm mùi cổ rì kháng chướng xâm rạp bà răng ca bần tuân ế rìa bọt ní bóng hành bì phía bà xa lăng vinh bần tích khnông sàn ca bà chạp bọn dương tâm rốt mần trời ca bà rơ tế bà răng lục lơ dì yong bà răng lực tức chất đòl ca phụt đuôi phát đàm ảo chinh tạ đòl ca cho cha cô rùm lực đài tha ca bịt ngay ông kia bà mục ca tụt Amerik lục thị lợt xón bàn bà ca tìm cho cha chùm mùi cổ rộng chung giáng đòi khmên lẹ khăn tục môn tì ngày sau này tiết mần trời bì xe Amerik cứ lục Joseph Yon đài miên vô tà miên nơi tì cổ rộng Bangkok có bàn xong có thông ngôn bì ca bạc chùm hò đòi ca cho cha chùm mùi cổ rì kháng chương đài bần tay lục Joseph Yon mình bàn plec lực lãng bì đầm nọ sài ca tút đài trời tại đà tần tâm khní chùm mùi nâng toàn nạc nụ tì lục Joseph Yon mộc tù sạ kích nơi bà tế thái khnông tư đào bình chô bình chô ở Thái nợ đặt ngay bị cổ rì kháng chứng thôi dân ná ở cổ rì kháng chứng căn tại ai cao Thái chạy đại của Amerik bằng tay Thái có mình tập nạ tầm nông bà đi chạy căm chứ mùi cổ rì kháng chứng của xóm đại các đối đối bên địa cầm rừng thay năng cơ rì kháng chương miễn đòi tới chiên mùi rồi liên ở rô cả bị chân bị bọn đập buồn rốt mần trời cả bảo tế Amerik có thử lọc tù sản kích nơi thay cả bị trông khai xây hạ đáy đang bây chùm rừng thay ở nơi chứng ngay bị cổ rì kháng chương một sản mệnh bảo thiên thập đầy Amerik lục Donald Trump nâng bảo thiên thập đầy Rússi lục Vladimir Putin bàn cho chạy khní bị bánh hạ cơ rì kháng chương lục Putin cú bên chạy lăng vinh tha Rússi mình bàn tìm đã tuần cam bằng thêm tại lưu cổ rộng chung giang tì bảo thà xong biết đã đặt lưu cổ rộng chung giang phải chạy bón cứ nơi các bài bằng tuật cổ hôm tới hơi mình này thà vì các bài đàn cầm nọt hơi แต่ตอนแต่งตอนกรรมในไทยส่งนิจพลบันประกาศบันทามตอนกรรมตะลือกุเรขังเชิงจิตตอนกรรมบ่งเกาะตรอบสมบัติกรมหุ่นหนึ่งเนี่ยได้แปะปอนหนึ่งกุเรขังเชิงขนมชมน้ำเนี่ยรองตอนกรรมเคยมีกรมหุ่นหนึ่งจุนจิตเจนมวยจำนวนฮามีนแต่งกรมหุ่นสังหาบริหนึ่งกรมหุ่นนามีบีพองได้จำในถนัดดักนอมสภีรพร้อมแต่งถนัดดักนอมประเทศสมาชิกแต่หมอภัยปรำปีบันฉับประดามบาการประชุมกลุ่มปูในขนมที่กรุงบริสเซลเนื้อทั้งไงมาสมัยทั้งที่มวยในจุ่มนุ่มนี่เกี่ยสังเกตเคยทากาจอจ่าสตรีปีในเตวิธีประดายครัวระบังเลเจนปีสหภาพยุโรปบานดาเติมุกเลื่อนมวยกำระทมกันปรมเปลี่ยนโกลมวยระเบียงสหภาพยุโรปหนึ่งอังเลหนึ่งเตอร์บาชนาจูลปรมในที่นี้ดาวิประเทศสมาชิกแต่งมาภัยปรำปีเซนติดแต่ยังนากระดาษแต่ตันตันังปัญหากูตาชุนเพียครัวหนึ่งปัญหากำไรตมรงดำบันใจประอรูจิดามเกี่ยสังเกตเคยทาประเทศสมาชิกสหภาพยุโรปแต่งมาภัยปรำปีนมิ้นโกลจมหอชงไงปีขณีคลังนะจมวิญปอดมินี่ยังหนึ่งเวลมกลุ่มอัจฉริยะหนึ่งมอมพิเศษในขนมในตีประกาศอันตรายประจำที่ในเปลบันเตตินีในทั้งไงประหะมาสมัยคณะกรรมการตุรกีมินิคมอเมริกาคาFCC บันบัชนาทลบจากโกลกาอับเชียกระดับขนงการกรุบกรองนั่งใบใจต้นในปอดเมนเวทีเชียกโกลกาดาลสำหรับล้างนึกขนงอนาตอรบาลุกโอบามาFCC บันจอดทากโกลกาแบบสมภิบนี้เรียงสเตะดาลกาวินิยุกสมสดับปรุมซึนสุลินาโกลกากำหนดออมเงินเพียบอับเชียกระดขนงการกรุบกรองหนึ่งใบใจตนในปอดมินวิชีจ่ายเอากรุบเซวาปกดกงอินเทอร์เน็ตเติร์แต่ใจใจปอดมินปีรูปเพียบวิดีโอซิมซิงขนงบันไดอินเทอร์เน็ตขนงระเบือนสมาร์ทเนียก
ដែលជាប្រធានគណៈកម្មការផ្នែកទូរគមនាគមន៍អាមេរិកកាលពីខែមករាដើមឆ្នាំនៅពេលលោកដូណាល់ត្រាំឡើងកាន់អំណាច មិនសិលមិញក្រុមដែលយល់ស្របតាមគោលការណ៍អព្យាក្រឹតផ្នែកព័ត៌មានវិទ្យាបានបន្តតវ៉ានៅមុខទីស្នាក់ការគណៈកម្មការ FCC ពួកគេបារម្ភថាការលុបចោលគោលការណ៍នេះនឹងប៉ះពាល់គ្រួសារដែលមានជីវភាពមិនសូវធូរធារដោយសារតែអ្នកប្រើប្រាស់អ៊ីនធឺណិតអាចនឹងបង់ប្រាក់ច្រើនជាងមុនដើម្បីទទួលបានសេវាកាន់តែរហ័សនិងទូលំទូលាយលើសពីនេះទៀតក្រុមហ៊ុនអ៊ីនធឺណិតផ្សេងៗក៏អាចនឹងមានសិទ្ធិមិនឲ្យអ្នកប្រើប្រាស់អាចចូលទៅមើលវីដេអូឬខ្លឹមសារណាមួយផងដែរប្រសិនបើ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេពីជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនអ្នកញឹមសុផលបន្តមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមានបាត់អន្តរការគុំពីម៉ោង២:00នាទីបាត់យកការរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយសពិសេសនៅនឹងចំណុចនៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ជាបុកភ្
ការនេះអង្គការមិនមែនរដ្ឋាភិបាលដើម្បីកម្ពុជាបានបញ្ចប់ហើយនៅថ្ងៃសុក្រនេះបន្ទាប់ពីកសិករមកពី25ខែរាជធានីបានជជែកគ្នាយ៉ាងផុសផុលទៅលើប្រធានបទលើកកម្ពស់ភាពជាដៃគូពហុភាគីដើម្បីឲ្យកសិករទទួលបានទឹកទុននិងទីផ្សារកសិធុរកិច្ចលោកហុកមេងហ៊ុនប្រធានគណៈកម្មការរៀបចំវេទិកាកសិករថ្នាក់ជាតិលើកទី7បានថ្លែងថាវេទិកានេះមានសារៈសំខាន់ណាស់នៅក្នុងការដោះស្រាយការប្រឈមរបស់កសិករនិងជាការផ្ញើសារជូនទៅស្ថាប័នពាក់ព័ន្ធពីកង្វល់របស់កសិករដូច្នេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅជម្រាបសួរលោកហុកមេងហ៊ុនបាទបាទសូមជម្រាបសួរលោកអរគុណដែលលោកអនុញ្ញាតឲ្យបទជួបបារាំងអន្តរជាតិ RFE បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅពេលនេះបាទអស់រយៈពេល2ថ្ងៃបាទគិតទាំងថ្ងៃសុក្រនេះតំណាងកសិករដែលឡើងមកពីតាមបណ្ដាខេត្តទាំង25នៃប្រទេសកម្ពុជាបានជួបជុំគ្នាតាមរយៈវេទិកាកសិករថ្នាក់ជាតិលើកទី7ក្រោមប្រធានបទលើកកម្ពស់ភាពជាដៃគូពហុភាគីដើម្បីឲ្យកសិករទទួលបានទឹកទុននិងទីផ្សារក្នុងកសិធុរកិច្ចវេទិកានេះត្រូវបានរៀបចំឡើងដោយវេទិកាអង្គការនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកហុកមិញហ៊ុនជាបឋមតើលោកអាចពន្យល់បានទេពីប្រធានបទផ្ដោតទៅលើអសរតទាំង3នៃវេទិកាកសិករលើកទី7នៅឆ្នាំនេះនេះបាទបាទអរគុណលោកបាទយើងមើលទៅលើប្រធានបទហ្នឹងគឺនៅក្នុងហ្នឹងគឺយើងមានគោលបំណងចំនួន2សំខាន់បាទដែលយើងរំពឹងទុកថានឹងពិភាក្សានៅក្នុងប្រធានបទហ្នឹងអញ្ចឹងនៅក្នុងនោះគោលបំណងទី1នោះគឺដើម្បីធ្វើឲ្យប្រសើរឡើងនៅបរិយាកាសវិស័យកសិធុរកិច្ចដើម្បីឲ្យពហុភាគីពាក់ព័ន្ធធ្វើការជាមួយគ្នាក្នុងការធ្វើបច្ចុប្បន្នកម្មវឌ្ឍនភាពនៃវេទិកាកសិករនិងមួយទៀតនោះគឺជំរុញឲ្យការអនុវត្តគោលនយោបាយដើម្បីគ្រប់គ្រងកសិករជាពិសេសស្ត្រីដើម្បីឲ្យពួកគាត់មានកលានុវត្តភាពកាន់តែច្រើនឡើងក្នុងការទទួលបានទឹកទុននិងទីផ្សារនោះឯងបាទបាទតាមរយៈការជជែកគ្នាយ៉ាងផុលផុសអស់រយៈពេល2ថ្ងៃដែលនៅថ្ងៃនេះក៏កំពុងតែជជែកកសិករទាំងអស់នោះតើគេអាចដោះស្រាយការប្រឈមជុំវិញបញ្ហាទឹកទុននិងទីផ្សារកសិផលនឹងដោយរបៀបណាបើតាមលោកក្តាប់បានបាទ
បាទក៏ឡងមកយើងឃើញថាតកតងទៅនឹងប្រធានបទកសិកម្មគឺទឹកទុនទីផ្សារដែលតកតងទៅនឹងកសិករខ្នាតតូចនេះយើងឃើញថាក្រសួងកសិកម្មដែលជាក្រសួងសម័យតកតងទៅនឹងគេហៅថាផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនៅក្នុងឆ្នាំ2014និង2018យើងឃើញថាក្រសួងកសិកម្មបានអនុម័តនៅផែនការយុទ្ធសាស្ត្រនេះហើយត្រូវរៀបចំនិងលើកស្ទួយផលិតភាពកសិកម្មនិងអភិវឌ្ឍកសិកម្មប្រកបដោយនិរន្តរភាពនិងដើម្បីលុបបំបាត់ភាពក្រីក្រអញ្ចឹងយើងឃើញថាវេទិកាបានពិភាក្សាទៅលើបញ្ហាឬក៏គេហៅថាដំណោះស្រាយទឹកទុនទីផ្សារហ្នឹងលើអ្វីខ្លះនោះខ្ញុំសូមធ្វើបច្ចុប្បន្នភាពជូនលោកទី1គឺតកតងទៅនឹងប្រធានបទតកតងទៅនឹងទីផ្សារនៅក្នុងនោះយើងឃើញថាមានបញ្ហាប្រឈមមួយចំនួនដែលយើងឃើញថាកសិករបានលើកឡើងតកតងទៅនឹងបញ្ហាទីផ្សារនេះឯងមានន័យថាតកតងទៅនឹងការផលិតជាពិសេសកសិករខ្នាតតូចគាត់មានផលលំបាកក្នុងការស្វែងរកទីផ្សារតកតងទៅនឹងអ្នកទិញហើយនិងអ្នកផលិតចឹងណាបាទអញ្ចឹងតកតងទៅនឹងបញ្ហាទីផ្សារបានផ្ដល់ឱកាសឲ្យក្រុមអ្នកពាក់ព័ន្ធទាំងវិស័យឯកជនទាំងកសិករហើយនិងស្ថាប័នរដ្ឋបានជួបគ្នាពិភាក្សាមើលតកតងទៅនឹងស្អីដែលជាបញ្ហាប្រឈមនៃទីផ្សារទាំងឯងអញ្ចឹងយើងឃើញថាដំណោះស្រាយមួយចំនួនត្រូវបានផ្ដល់ជាអនុសាសន៍ហើយនៅក្នុងសិក្ខាសាលាហ្នឹងតកតងទៅនឹងថាធ្វើម៉េចឲ្យកណាមានការផ្គត់ផ្គង់មានតម្រូវការអញ្ចឹងតម្រូវការតកតងទៅនឹងការផលិតធ្វើម៉េចឲ្យមានទាំងបរិមាណនិងគុណភាពហើយនិងធានានៅការផ្គត់ផ្គង់ដោយពេញលេញមានន័យថានៅពេលដែលក្រុមហ៊ុនវិស័យឯកជនណាមួយគាត់ចង់វិនិយោគលើកសិកម្មអញ្ចឹងកសិករត្រូវតែលើកទឹកចិត្តថាសូមឲ្យមានកសិកម្មឬក៏ទីផ្សារតាមកិច្ចសន្យាណាបាទអញ្ចឹងមានន័យថាកសិករបច្ចុប្បន្ននេះគាត់អាចរកទីផ្សារមួយផ្នែកគឺទៅតាមទីផ្សារជាក់ស្ដែងគាត់លក់ផលិតផលរបស់គាត់ប៉ុន្តែទីផ្សារមួយទៀតនោះគឺគាត់អាចរកទីផ្សារតាមកិច្ចសន្យាបាទដោយឡែកចំពោះបញ្ហាទឹកវិញបាទនិយាយអំពីបញ្ហាទឹកគឺយើងផ្ដោតទៅលើបញ្ហាធារាសាស្ត្រហើយនិងបញ្ហាគេហៅថាប្រពៃណីនៅក្នុងការធ្វើកសិកម្មប្រវត្តិធម្មជាតិណាបាទជុំវិញបញ្ហានេះតើកសិករលោកបានជជែកគ្នារកចំណុចវិជ្ជមានយ៉ាងម៉េចដែរបាទបាទយើងឃើញថាតោទាំង3ទឹកទុនហើយនិងទីផ្សារនេះគឺជាប់ពាក់ព័ន្ធគ្នាអញ្ចឹងតកតងទៅនឹងហៅថាធ្វើម៉េចឲ្យផលិតកម្មនឹងធានាទៅលើបរិមាណគុណភាពហើយនឹងការផ្គត់ផ្គង់ដោយពេញលេញនោះគឺដោយតែលោកសួរនឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាទឹកនោះឯងប៉ុន្តែកន្លងមកដោយតកតងទៅនឹងស្ថានភាពនៅក្នុងការធ្វើកសិកម្មនៅប្រទេសកម្ពុជាយើងដូចជាលោកបានដឹងស្ដាប់ហើយថាកសិករភាគច្រើនគឺពឹងផ្អែកទៅលើធម្មជាតិបងប្អូនទៅលើទឹកភ្លៀងអញ្ចឹងណាបាទប៉ុន្តែបច្ចុប្បន្ននេះកសិកម្មតាមរបៀបនោះគឺត្រូវតែគិតគូរពិចារណាឡើងវិញទាក់ទងទៅនឹងការកសិកម្មទាក់ទងទៅនឹងការគ្រប់គងដោយប្រើប្រព័ន្ធធារាសាស្ត្របាទអញ្ចឹងទាក់ទងទៅនឹងធារាសាស្ត្រនោះឯងបើសិនជាមានការស្ដារប្រព័ន្ធធារាសាស្ត្រឬក៏ការធ្វើឲ្យមានទឹកគ្រប់គ្រាន់កសិករនឹងអាចផលិតបានមួយឆ្នាំពីមួយដងកើនទៅ3ដងអញ្ចឹងទៅហើយទិន្នផលនឹងកើនឡើងអញ្ចឹងតកតងទៅនឹងការវិភាសានេះយើងឃើញថាទាំងខាងតំណាងឲ្យក្រសួងធនធានទឹកទាំងតំណាងឲ្យអង្គការដៃគូដែលជួយទៅលើប្រព័ន្ធធារាសាស្ត្រហ្នឹងគាត់បានជជែកថាក្រសួងទាំងអង្គការដៃគូកំពុងតែមានយុទ្ធសាស្ត្រហើយនឹងផែនការក្នុងការអភិវឌ្ឍក្នុងការផ្ដល់ធនធានទឹកគ្រប់គ្រាន់ក្នុងការធ្វើកសិកម្មហ្នឹងឯងតាមដែលសិក្ខាសាលាបានវិភាសាគឺគាត់ចាប់ផ្ដើមចម្បងចេញពីការរកកន្លែងណាដែលជាអាចស្តុកទឹកហើយនឹងបង្កើតប្រឡាយមេសំខាន់សំខាន់បាទប៉ុន្តែអ្វីដែលជាគេហៅថាកសិករអាចទទួលបានទឹកនៅពេលនេះវានៅមានកម្រិតនៅតាមតំបន់នៅឡើយបាទដោយឡែកចំពោះតមួយទៀតបាទគឺបញ្ហាទុនទុននេះមើលទៅកសិករយើងប្រហែលជាកំពុងចោតហើយនៅពេលដែលកសិកម្មយើងប្រែក្លាយពីកសិកម្មគ្រួសារទៅជាកសិកម្មបែបណែម៉ៅការឬកសិកម្មបែបនាយទុនណាបាទអញ្ចឹងបញ្ហាទុននេះមើលទៅតើចោតយ៉ាងដូចម្ដេចបាទបើតាមខ្ញុំដឹងកសិករមួយចំនួនដើម្បីផលិតកសិកម្មនេះបានច្រើនហើយទ្រង់ទ្រាយធំតែងតែផ្សារភ្ជាប់ទៅនឹងមីក្រូហិរញ្ញវត្ថុតើរឿងនេះពួកគាត់ដោះស្រាយគ្នាយ៉ាងម៉េចទៅបាទបាទនេះជាប្រធានបទមួយដែលមានការជជែកពិភាក្សាផុសផុលទាក់ទងទៅនឹងបញ្ហាទុននេះឯងបច្ចុប្បន្ននេះកសិករត្រូវការទុន
ងការធានាទៅលើសម្បកផលិតកម្មរបស់គាត់ហើយអញ្ចឹងប្រភេទកសិករគឺមានទាំងកសិករខ្នាតតូចហើយនឹងជារបៀបកសិករនៅក្នុងសហគមន៍តែធ្វើការរួមគ្នាណាអញ្ចឹងនៅក្នុងការជជែកទៅលើទុននេះយើងឃើញថាមានការចូលរួមពីវិស័យឯកជនធនាគារពាក់ព័ន្ធហើយក៏ដូចជាធនាគារដែលតំណាងមកពីវិស័យរដ្ឋយើងហើយអញ្ចឹងមានការជជែកគ្នាតាក់ទងទៅនឹងហៅថាតើទុននឹងប្រជាកសិករគាត់អាចមានលទ្ធភាពក្នុងការទទួលបានតាក់ទងទៅនឹងការដែលគាត់បង្កើតក្រុមចង់ធ្វើកសិកម្មឯមួយនឹងតាមរបៀបណានៅពេលនោះឯងគឺមានន័យថាការឆ្លើយតបពីវិស័យឯកជនគាត់ចង់ឃើញថាគាត់មានទុនដាក់ប្រជាកសិករអាចទៅស្វែងរកជាកម្ចីអន្តទានបានប៉ុន្តែលុះត្រាណាតើតើកសិករនោះមានផែនការច្បាស់លាស់ហើយជាពិសេសមានទ្រព្យសម្បត្តិកម្មសិទ្ធិរូបវន្តណាដែលធនាគារហ្នឹងគេអាចមើលឃើញថាប្រាក់កម្ចីប្រមាណឬក៏លទ្ធភាពដែលគាត់សងទៅវិញអាចទៅរួចប្រមាណដើម្បីឲ្យគេអាចផ្ដល់អន្តទានបានកន្លងមកនេះយើងឃើញថាការជជែកពិភាក្សានៅក្នុងវេទិការដ្ឋាភិបាលក៏ដូចជាវិស័យឯកជនបានទម្លាក់ការប្រាក់នៅក្នុងពេលថ្មីៗនេះជាយន្តការមួយដែលមានការល្អប្រសើរចំពោះសាដែលគាត់បានលើកឡើងណាប៉ុន្តែអ្វីដែលគាត់ស្នើសុំជាក់ស្ដែងនៅក្នុងវេទិកាហ្នឹងឃើញគាត់ថាស្នើសុំឲ្យបញ្ចុះថែមទៀតរហូតដល់0.6% នៅក្នុងមួយខែអីចឹងអញ្ចឹងមានន័យថា 1.5% ហ្នឹងក៏នៅតែជាបញ្ហាប្រឈមសម្រាប់ពួកគាត់ដដាលតាក់ទងទៅនឹងការវិនិយោគលើវិស័យកសិកម្មនោះឯងទី2ទៀតតាក់ទងទៅនឹងគេហៅថាកម្ចីលក្ខណៈទាំងជាសហគមន៍ទាំងកម្ចីជាលក្ខណៈបុគ្គលមានការផ្ដល់ជូនហើយនឹងលក្ខខណ្ឌពីមិច្ឆាធនាគារឯកជនទាំងអស់នោះបាទខ្ញុំសូមបកមកចំណុចសំខាន់មួយតាក់ទងទៅនឹងការផលិតការផ្គត់ផ្គង់ដើម្បីឆ្លើយតបទៅនឹងតម្រូវការក្នុងស្រុកហើយនឹងការនាំចូលផលិតផលកសិកម្មពីក្រៅប្រទេសឃើញថាបញ្ហានេះកំពុងតែចោតខ្លាំងទៅហើយក៏ពុំទាន់មានដំណោះស្រាយណាមួយឲ្យច្បាស់លាស់នៅដែរដោយហេតុថាការនាំចូលផលិតផលកសិកម្មពីក្រៅប្រទេសនឹងធ្វើឲ្យប៉ះពាល់ទៅដល់ការផលិតនៅក្នុងស្រុកហើយការនាំចូលទៀតសោតក៏ជាផលិតផលដែលមិនទាន់ច្បាស់លាស់ថាជាផលិតផលដែលមិនមានសារធាតុគីមីទេដែលបង្កឲ្យមានគ្រោះថ្នាក់ដល់សុខភាពនឹងបញ្ហានេះតើកសិករយើងបានលើកមកជជែកគ្នាទេបាទបាទនេះគឺជាចំណុចសំខាន់ដែលការជជែកទាក់ទងទៅនឹងគេហៅថាបញ្ហាទីផ្សារការនាំចេញហើយនឹងការផ្គត់ផ្គង់ឲ្យបាននៅក្នុងទីផ្សារក្នុងស្រុកនេះក៏ជាចំណុចនៃការជជែកប៉ុន្តែគ្រាន់តែថាទាក់ទងទៅនឹងការគុតគង់ដើម្បីឲ្យនាំចេញមានការលើកឡើងតាក់ទងទៅនឹងគុណភាពតែអានេះយើងនិយាយពីការនាំចេញទៅដូចជាទិន្នផលកសិកម្មស្រូវអង្ករអញ្ចឹងឬក៏ដំឡូងកសិឧស្សាហកម្មណាការនាំចេញនេះឯងទាមទារឲ្យយើងមានគេហៅថាផលិតផលគុណភាពហើយនឹងតាក់ទងទៅនឹងបរិមាណដែលបានសន្យាហ្នឹងឯងអញ្ចឹងបើយើងមើលជារួមនៅក្នុងសិក្ខាសាលាជជែកគ្នាវិញយើងឃើញថាហាក់ដូចជាការជជែកគ្នាទៅតាក់ទងតម្រូវការហើយនឹងការគ្រប់គងហ្នឹងយើងឃើញហាក់ដូចជាខ្វះឬក៏នៅមានចំណុចគេហៅថាមិនទាន់ជាល្អប្រសើរពេញលេញនៅឡើយតាក់ទងការសម្របសម្រួលបាទមានន័យថាសម្របសម្រួលឲ្យទាំងកសិករខ្នាតតូចហើយនឹងវគ្គអ្នកវិនិយោគហើយមានការសម្របសម្រួលពីស្ថាប័នរដ្ឋយើងទាំងក្រសួងពាក់ព័ន្ធដើម្បីឲ្យគាត់អាចជួបគ្នាហើយដើម្បីឲ្យគាត់មើលទៅលើទីផ្សារណាដែលគាត់អាចគ្រប់គ្រងនៅក្នុងទីផ្សារហ្នឹងបានអញ្ចឹងមានតែទួលនីតិរបស់ក្រសួងពាក់ព័ន្ធជាពិសេសក្រសួងកសិកម្មហើយបើយើងមើលទៅលើការគ្រប់គ្រងនៅក្នុងតំបន់ទេសចរដូចក្រសួងទេសចរក៏ដើរតួជាសំខាន់ក្រសួងពាណិជ្ជកម្មក្នុងការជជែកជួបជុំគ្នាហើយមើលទៅលើសហគមន៍ដែលមានសក្តានុពលសំខាន់នៅក្នុងតំបន់យើងហ្នឹងតែគាត់អាចមានសមត្ថភាពគ្រប់គ្រងតកតងទៅនឹងជំនាញតកតងទៅនឹងកសិកម្មប្រភេទណាបានដើម្បីយើងតាក់ទាញយកការគ្រប់គ្រងឲ្យបាននៅក្នុងស្រុកយើងឲ្យបានបាទតាមរយៈវេទិកាកសិករចំនួន7លើកគិតទាំងលើកនេះលោកហុកមិញហ៊ុនតើពិតជាធ្វើឲ្យកសិករខ្មែរមានការវិវត្តទៅលើការងារកសិកម្មរបស់ពួកគាត់ទៅមុខខ្លាំងក្លាទេឬក៏យ៉ាងម៉េចបានខ្ញុំគិតថាវាជាចំណុចរួមរបស់ក
ការអភិវឌ្ឍផ្នែកវិស័យកសិកម្មនៅក្នុងប្រទេសយើងទាំងរួមតែម្ដងខ្ញុំសូមបញ្ជាក់លោកថាវេទិកាកសិករទាំង7លើកនេះខ្ញុំជឿជាក់ថាពិតជាបានចូលរួមចំណែកខ្លាំងណាស់ជាពិសេសដើម្បីឲ្យភាគីពាក់ព័ន្ធដែលមានតំណាងកសិករដែលមានកសិករស្ត្រីឆ្នើមដែលមកពីបណ្ដាខេត្តក្រុងហ្នឹងគាត់មានឱកាសក្នុងការជួបជាមួយទៅនឹងអ្នកធ្វើសេចក្តីសម្រេចចិត្តដែលមានក្រសួងពាក់ព័ន្ធតទៅវិស័យទាំង3ហ្នឹងវិស័យឯកជននិងដៃគូអភិវឌ្ឍន៍ចឹងមានន័យថាអ្នកទាំងអស់គ្នានោះគាត់បានរៀនសូត្រថាស្អីដែលជាឧបសគ្គទៅការលើកឡើងរបស់កសិករទៅការលើកឡើងរបស់អ្នកពាក់ព័ន្ធទាំងអស់ដើម្បីធ្វើឲ្យបញ្ហាប្រឈមនោះឲ្យមានភាពប្រសើរឡើងតទៅទៅនឹងវិស័យកសិកម្មនៅក្នុងស្រុកយើងអញ្ចឹងខ្ញុំគិតថាវេទិកាកសិករទាំង7លើកនេះបានចូលរួមចំណែកយ៉ាងសំខាន់ធ្វើឲ្យមានភាពប្រសើរឡើងនៃការពិភាក្សាហើយនឹងជាពិសេសរកដំណោះស្រាយនោះឯងបាទបាទដោយអស់ពេលខ្ញុំសូមអរគុណជាថ្មីម្ដងទៀតដល់លោកហុកមីងហុនប្រធានគណៈកម្មការរៀបចំវេទិកាកសិករថ្នាក់ជាតិលើកទី7ដែលបានឆ្លៀតពេលវេលាមកមានញឹកពីកិច្ចប្រជុំផ្ដល់នៅកិច្ចសម្ភាសដល់វិទ្យុ RFE យើងខ្ញុំសូមអរគុណនិងជម្រាបលាបាទបាទសូមអរគុណលោកបាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ Gem Probiotics ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹង Gem Probiotics ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Baby Outlet សាខាទី3ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមហាវិថីព្រះនរោត្តមចាប់បើកដំណើរការពីថ្ងៃទី16ខែធ្នូឆ្នាំ2017នេះពីវេលាម៉ោង6ព្រឹកដល់ម៉ោង10យប់Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue Link Cafe ដែលមានស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222 RFI ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីជំនួបកំពូលប្រចាំឆ្នាំរបស់សហភាពអឺរ៉ុបដែលកំពុងតែជជែកគ្នាលើសំណុំរឿងសំខាន់សំខាន់ជាច្រើនមកពិសីចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជម្រាបសួរពិសីបាទសួស្តីសុភ័ណ្ឌពិសីថ្ងៃទី1នៃកិច្ចប្រជុំកាលពីថ្ងៃម្សិលមិញនេះជំនួបកំពូលបានផ្ដោតសំខាន់ទៅលើកិច្ចព្រមព្រៀងគោលស្ដីពីនីតិវិធីនៃការផ្ដាច់ខ្លួនរបស់អង់គ្លេសចេញពីសហភាពអឺរ៉ុបតើលទ្ធផលបានដើរដំណាក់កាលណាហើយពិសេសបាទសភានទីបំផុតទៅការចរចាស្ដីពីនីតិវិធីផ្ដាច់ខ្លួនរបស់អង់គ្លេសនេះបានចប់មួយដំណាក់ហើយឥឡូវបានឈានទៅដល់ដំណាក់កាលថ្មីមួយទៀតលោកស្រីទេរេសាមេត្រូវបានគេអបអរថាបានចាត់ចែងការចរចានេះបានជោគជ័យជាមួយប្រទេសសមាជិកទាំង27ផ្សេងទៀតកាលពីថ្ងៃម្សិលមិញនេះអង់គ្លេសនិងប្រទេសទាំង27ផ្សេងទៀតនឹងបានសម្រេចសរសេរកិច្ចព្រមព្រៀងគោលមួយជាមួយគ្នាដោយកិច្ចព្រមព្រៀងគោលនេះនឹងត្រូវបោះឆ្នោតសម្រេចនៅរសៀលថ្ងៃនេះនៅទីក្រុងប្រ៊ុយសែលក្នុងកិច្ចព្រមព្រៀងនេះមានចែងជាអាចតទៅទៅនឹងការបើកសម័យអន្តរកាលរយៈពេល2ឆ្នាំចាប់ពីខែមករាឆ្នាំ2018ទៅដែលអង់គ្លេសជាអ្នកសំណូមពរក្នុងរយៈពេលនេះអង់គ្លេសនៅបន្តអនុវត្តច្បាប់និងវិធានរបស់សហភាពអឺរ៉ុបដដែលក៏ប៉ុន្តែអង់គ្លេសមិនចូលរួមក្នុងនីតិវិធីសម្រេចណាមួយក្នុងរອບខណ្ឌសហភាពអឺរ៉ុបទេបន្តមកទៀតនៅរវាងខែមីនាឆ្នាំ2018ប្រទេសទាំង27នឹងអនុម័តក្រឹតច្បាប់អឺរ៉ុបមួយដើម្បីដាក់ចុះនៅវិធានផ្សេងផ្សេងស្ដីពីទំនាក់ទំនងពាណិជ្ជកម្មដែលត្រូវអនុវត្តជាមួយនឹងអង់គ្លេសបន្ទាប់ពីចប់សម័យអន្តរកាល2ឆ្នាំនេះនេះចាត់ទុកថាជាជោគជ័យធំណាស់សម្រាប់រដ្ឋាភិបាលអង់គ្លេសដឹកនាំដោយលោកស្រីទេរេសាមេកាលពីយប់ថ្ងៃប្រហោះម្សិលមិញនេះពេលបាយល្ងាចជុំគ្នាថ្នាក់ដឹកនាំសហភាពអឺរ៉ុបទាំងអស់បានទះដៃអបអរសន្តកថារបស់លោកស្រីនីរ៉មត្រីអង់គ្លេសផងតែយ៉ាងណាលោកស្រីទេរេសាមេនៅមានឧបសគ្គមួយទៀតគឺកិច្ចព្រមព្រៀងផ្ដាច់ខ្លួនចុងក្រោយជាផ្លូវការគឺលោកស្រីត្រូវតែយកទៅឆ្លងកាត់ការបោះឆ្នោតយល់ព្រមពីសភារបស់អង់គ្លេសចាក្រៅតែពីជោគជ័យនៃការបោះជំហានទៅមុខនៅក្នុងសំណុំរឿងផ្ដាច់ខ្លួនរបស់អង់គ្លេសនេះគេសង្កេតឃើញថាមានជោគជ័យមួយទៀតតទៅនឹងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យសន្តិសុខការពារជាតិរវាងប្រទេសសមាជិកអឺរ៉ុបទាំង27
តើគេបានសម្រេចអ្វីខ្លះដែរនៅក្នុងសំណុំរឿងនេះបាទសភានអជាការពិតណាស់កិច្ចសហប្រតិបត្តិការក្នុងវិស័យការពារជាតិរវាងប្រទេសទាំង27ប្រទេសក្នុងក្របខ័ណ្ឌសហភាពអឺរ៉ុបនេះគឺជាលើកទី1ហើយព្រោះថាតាំងតែពីដើមមកប្រទេសសមាជិកសហភាពអឺរ៉ុបទាំងអស់មិនចង់យកកិច្ចការកងទ័ពការពារជាតិនេះមកនិយាយជាមួយគ្នាទេក៏ប៉ុន្តែស្ថានភាពពេលនេះវាបានប្រែប្រួលស្ថានភាពប្រែប្រួលដោយសារទី1គឺបញ្ហាភេរវកម្មទី2គឺអឺរ៉ុបដឹងខ្លួនថាមិនអាចពឹងអាមេរិកឲ្យការពារខ្លួនរហូតបានទៀតទេលោកដូណាល់ ត្រាំដែលហាមាត់ឡើងរិះគន់សហភាពអឺរ៉ុបនិងអង្គការអូតង់រហូតនោះពិតជាធ្វើឲ្យបារាំងនិងអាល្លឺម៉ង់មិនអាចទុកចិត្តបានទេហើយបញ្ហាចុងក្រោយគឺការដំឡើងសាច់ដុំរបស់រុស្ស៊ីតែម្ដងដូច្នេះហើយបានជាប្រទេសសមាជិកអឺរ៉ុបទាំង27បានសម្រេចចិត្តធ្វើការជាមួយគ្នាក្នុងវិស័យការពារជាតិនេះកាលពីថ្ងៃម្សិលមិញសហភាពអឺរ៉ុបបានបើកសម្ពោធកិច្ចសហប្រតិបត្តិការនេះជាផ្លូវការដែលមានឈ្មោះថាកិច្ចសហប្រតិបត្តិការរចនាសម្ព័ន្ធអចិន្ត្រៃយ៍ហៅកាត់ថា CSP ឬក៏ PESCO បន្ថែមពីនេះប្រទេសទាំង27បានសន្យាបង្កើតមូលនិធិហិរញ្ញវត្ថុមួយនៅដើមឆ្នាំ2019ដើម្បីជំរុញលើកកម្ពស់ឧស្សាហកម្មផលិតសម្ភារៈកងទ័ពព្រមទាំងកម្មវិធីស្រាវជ្រាវលើបច្ចេកវិទ្យានានាកិច្ចសហប្រតិបត្តិការរចនាសម្ព័ន្ធអចិន្ត្រៃយ៍នេះមិនមែនមានន័យថាអឺរ៉ុបនឹងបង្កើតឲ្យមានកងទ័ពពិសេសអ្វីមួយនោះទេសព្វាន់តែវាគ្រាន់តែជាការចូលរួមទាំងអស់គ្នាលើគម្រោងជាច្រើនតាក់ទិននឹងវិស័យការពារជាតិនេះក្នុងចំណោមសំណើសហប្រតិបត្តិការទាំង17ចំណុចមានច្រើនចំណុចដែលគេបានស្រុះស្រួលគ្នាហើយមានជាអាចដូចជាការបង្កើតឲ្យមានទីបញ្ជាការដ្ឋានពេទ្យទីហានសម្រាប់អឺរ៉ុបគម្រោងផលិតឧបករណ៍ drone បាតសមុទ្រការដំឡើងសន្តិសុខការពាររលកសម្លេងវត្ថុឆ្លងឆ្លើយគ្នាការបង្កើតឲ្យមានមណ្ឌលវឹកហាត់ព្រមទាំងការសហការទប់ស្កាត់ការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតជាដើមចាំមួយវិញទៀតឲ្យពិសេសយើងសង្កេតឃើញថាប្រទេសសមាជិកសហភាពអឺរ៉ុបទាំង27ហាក់បានចាប់ដៃសាមគ្គីគ្នាបានល្អណាស់នៅក្នុងសំណុំរឿងសន្តិសុខការពារជាតិក៏ដូចជាសំណុំរឿង Brexit នេះក៏ប៉ុន្តែចុះចំណាយបញ្ហាបែងចែកកូតាជនភៀសខ្លួននិងការធ្វើកំណែទម្រង់តំបន់ចែកប្រាក់អឺរ៉ូនោះយ៉ាងម៉េចទៅវិញទៅពិសេសបាទសព្វាន់ប្រទេសទាំង27នេះមិនមែនត្រូវគ្នាគ្រប់រឿងនោះទេវិបត្តិជនភៀសខ្លួននៅតែជាចំណុចរសើបដែលធ្វើឲ្យថ្នាក់ដឹកនាំប្រទេសទាំងអស់នេះប្រកែកគ្នាតាំងសរសៃកដដែលតាមព័ត៌មានដែលផ្ដល់មកក្នុងពិធីបាយល្ងាចជុំគ្នាម្សិលមិញនេះថ្នាក់ដឹកនាំអឺរ៉ុបបន្តជជែកគ្នាប្រកែកគ្នារឿងការបែងចែកកូតាចំនួនជនពីខ្លួននេះឯងពេលចេញពីបាយល្ងាចហើយលោកស្រីអង់ហ្គេឡាមេកែលបាននិយាយថាមានរឿងត្រូវនិយាយគ្នាច្រើនណាស់ក្នុងបញ្ហាជនពីខ្លួននេះព្រោះថាម្នាក់ម្នាក់គ្មាននរណាម្នាក់ផ្លាស់ប្ដូរគោលជំហរនោះទេអ្នកខ្លះបានលើកឡើងថាលោកអាឡិចស៊ីស៊ីប្រាបានទាំងមួម៉ៅចងងចងាងទៀតផងកាលពីយប់មិញដោយសារតែនិយាយទៅគ្មាននរណាស្ដាប់គួរបញ្ជាក់ដែរថាសព្វាន់រឿងបែងចែកកូតាជនពីខ្លួននេះគឺប្រទេសពីបរិបមកឆ្លោះប្រកាយគ្នាតាំងតែពីឆ្នាំ2015ម្លេះក្រោយពេលដែលជនភៀសខ្លួនរាប់សែននាក់បានឆ្លងទូកមកអ៊ីតាលីនិងក្រិចបើដោយលោកស្រីអង់ហ្គេឡាមេកែលមានប្រសាសន៍មែនមានន័យថាគោលជំហរមិនដូចគ្នាកាលពីឆ្នាំ2015នោះគឺនៅតែមានដដែលនៅពេលនេះគោលជំហរមានពីរប្រឆាំងគ្នាមួយគឺគោលជំហររបស់អ៊ីតាលីនិងក្រិចដោយមានការគ្រប់គ្រងពីអាល្លឺម៉ង់និងបារាំងថាត្រូវតែបែងចែកកូតាទៅទូជនភៀសខ្លួននឹងដោយយោងទៅលើគោលការណ៍សាមគ្គីភាពរវាងសមាជិកសហភាពអឺរ៉ុបទាំងអស់តែគោលការណ៍មួយចំហៀកយុរ៉ុបផងតែគោលជំហរមួយទៀតដែលជាគោលជំហររបស់ប្រទេសអឺរ៉ុបខាងកើតភាគច្រើនមានដូចជាប៉ូឡូញហុងគ្រីឆែកស្លូវ៉ាគីជាដើមដែលប្រទេសទាំងនេះបដិសេធមិនទទួលយកជនភៀសខ្លួនជាដាច់ខាតចំណែកបញ្ហាកំណែទម្រង់តំបន់ចែកប្រាក់អឺរ៉ូមិនមែនថាមិនត្រូវគ្នាទេសព្វផាន់តែមិនទាន់អាចឈានទៅមុខបានព្រោះថាដោយសារតែអាល្លឺម៉ង់មិនទាន់មានរដ្ឋាភិបាលនៅឡើយលោកស្រីអង់ហ្គេឡាមេកែលកំពុងតែព្យាយាមបង្កើតរដ្ឋាភិបាលចម្រុះមួយតែយ៉ាងណាបើតាមប្រសាសន៍របស់លោកដូណាល់ទូសប្រធានក្រុមប្រឹក្សាអឺរ៉ុបបានដឹងថាគេនឹងបន្តចរចានៅថ្ងៃនេះទៀតលើចំណុចធំៗមួយចំនួនដែលបានដើរទៅមុខច្រើនហើយក្នុងនោះមានជាអាចការបង្កើតឲ្យមានមូលនិធិហិរញ្ញវត្ថុអឺរ៉ុបមួយព្រមទាំងការបង្កើតសហភាពធនាគារក្នុងក្របខ័ណ្ឌអឺរ៉ុបដើម្បីងាយបង្ការករណីវិបត្តិហិរញ្ញវត្ថុនិងធនាគារក៏ប៉ុន្តែចំណុចផ្សេងទៀតដូចជាការបង្កើតតំណែងរដ្ឋមន្ត្រីពិសេសម្នាក់ទទួលបន្ទុកសេដ្ឋកិច្ចតំបន់ចែកប្រាក់អឺរ៉ូព្រមទាំងកញ្ចប់ថវិកាដើម្បីតំបន់ចែកប្រាក់អឺរ៉ូនេះនៅមិនទាន់អាចទៅមុខបាននៅឡើយទេលោកប្រធានតំណាងបារាំងដែលអ្នកជំរុញគម្រោងកំណែទម្រង់ទាំងនេះបានទទួលស្គាល់ដែរថាมันអាចធ្វើអ្វីបានច្រើនទេដោយសារតែពេលនេះគេត្រូវតែរងចាំឲ្យរដ្ឋាភិបាលអាល្លឺម៉ង់នឹងកើតចេញជារូបរាងសិនអរគុណពិសេសចំពោះបទអន្តរកម្មនៅថ្ងៃនេះ RFI បទយូហ្គា
សន្ទុះនៃការអានរបស់ប្រជាពលរដ្ឋជាពិសេសនៅក្នុងចំណោមយុវជនត្រូវបានគេមើលឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់តាមរយៈការរៀបចំពិព័រណ៍សិភើមម្ដងម្ដងទន្ទឹមនឹងសន្ទុះនៅអ្នកគ្រប់គ្រងការអានមានការកើនឡើងអ្នកនិពន្ធមើលឃើញថាបច្ចុប្បន្នកម្ពុជានៅខ្វះខាតអ្នកនិពន្ធនៅឡើយហើយបាននិយាយពីប្រាក់ចំណូលវិញក៏មិនសូវបានច្រើនប៉ុន្មានដែរយ៉ាងណាក៏ដោយអ្នកនិពន្ធមួយចំនួននៅតែអះអាងថានឹងបន្តដើរលើវិថ
ការជូនលោកអ្នកស្ដាប់អ្នកនាងសូភីណាដែលត្រូវបានគេស្គាល់តាមរយៈស្នាដៃនិពន្ធធ្លាក់ក្នុងអន្លង់ស្នេហ៍ដែលត្រូវបានចាត់ជាកំណត់ដំបូងនៃចលនាស្ត្រីនិយមនៅកម្ពុជានិងចុងក្រោយគឺស្នាដៃនិពន្ធគឺរឿងវិធីវិឆ្នាំ2016មកទល់ពេលនេះអ្នកនាងភីណាក៏ជាសហស្ថាបនិកស្លាប់បកាខ្មែរនិងជាសហស្ថាបនិកនៃគ្រឹះស្ថានបោះពុម្ពកម្ពុមេរ៉ានៅតែចូលរួមចំណាយយ៉ាងសកម្មក្នុងកិច្ចការតៃនិពន្ធតាមរយៈការរៀបចំជំនួបជាមួយអ្នកនិពន្ធនិងជួយសម្រួលឲ្យអ្នកនិពន្ធខ្មែរបានចេញទៅសិក្ខាសាលាតាក់ទងនៅអសរសិលនៅក្រៅប្រទេសជាដើមយើងបានរៀបចំកម្មវិធីមួយតាក់ទងទៅនឹងការរៃអង្គាសថវិកាដើម្បីជួយជីវភាពរបស់កវីចៅពុទ្ធពងដែលគាត់មានជំងឺក៏អាចប្រកបរបរអីបានអញ្ចឹងក៏យើងបង្កើតជាការជួបជុំគ្នាមួយដើម្បីរៃអង្គាសថវិកាហ្នឹងដើម្បីជួយគាត់មួយទៀតយើងរៀបចំជំនួបជាមួយនឹងកវីអន្តរជាតិកវីខ្មែររបស់យើងដូចជា8អ្នក4អ្នកចានៅ Meta House យើងមានយើងសហការជាមួយខាងអាឡម៉ង់ឈ្មោះថា Sea Foundation គាត់នាំសិល្បៈនាំកវីមកពីឈីលីពីភូមាហើយនឹងមួយទៀតមកពីអាឡម៉ង់យើងកំពុងតែគិតដល់ការជួបប្រជុំគ្នាប្រចាំឆ្នាំរវាងអ្នកនិពន្ធព្រោះឆ្នាំមុនយើងបានរៀបចំម្ដងហើយអញ្ចឹងឆ្នាំនេះយើងនឹងរៀបចំមរាត្រីសមោសសម្រាប់ប្រចាំឆ្នាំនឹងដើម្បីទី1យើងជួបជុំគ្នាទី2ដើម្បីកសាងសាមគ្គីភាពរវាងអ្នកនិពន្ធទី3ដើម្បីលើកឋានៈនិងគុណតម្លៃឬក៏កិត្តិយសសម្រាប់អ្នកនិពន្ធនេះទោះជាមានញឹកជាមួយការងារផ្ទាល់ខ្លួនអ្នកនាងសូភីណាដែលស្រឡាញ់ការតែនិពន្ធបន្តថាគាត់មិនរាថយនិងមិនបោះបង់ការចូលរួមចំណែកក្នុងកិច្ចការតែនិពន្ធនេះឡើយហើយខ្ញុំគិតថាវាជាឱកាសព្រោះថាអ្នកនិពន្ធនៅយើងនេះគាត់ព្យាយាមរកតពេលដើម្បីអាចជួបគ្នាដើម្បីកសាងបណ្ដាញដើម្បីស្គាល់គ្នាដើម្បីរកតំណែងតំណងថ្មីអីចឹងណាអញ្ចឹងឲ្យតែនិយាយទៅឲ្យតែអ្នកមានគំនិតក្នុងការបង្កើតយើងដឹងថាមានអ្នកមកចូលរួមហើយហើយយើងមានបំណងថាដោយសារតែយើងរវល់រៀងខ្លួនហើយឆ្នាំនេះយើងព្យាយាមបរិច្ចាគពេលផុសស្លាប់ប្រការនឹងដើម្បីរៀបចំមហោស្រពអសរសិល្ប៍ខ្មែរអញ្ចឹងយើងគិតថាយើងអត់ទាន់មានពេលដើម្បីអញ្ជើញអ្នកនិពន្ធមកដើម្បីយើងប្រាប់ថាស្លាប់ប្រការនឹងជាស្អីហើយយើងចង់ទៅមុខទៀតយើងចង់ឲ្យពួកគាត់ចូលរួមដល់របៀបណាខ្ល้ายជាសមាជិកឬក៏អត់មួយឆ្នាំយើងជួបគ្នាម្ដងមានសកម្មភាពអីយើងអត់ទាន់បានធ្វើទេហើយយើងគិតថាយើងនឹងចង់ធ្វើចុងឆ្នាំនឹងដែរតែបើសិនជាយើងធ្វើរាត្រីសមោសយើងអត់អាចយកឲ្យពេលនឹងដើម្បីរៀបចំដើម្បីស្លាប់ប្រការបានទេតោះតែមានពេលផ្សេងទៀតដើម្បីយើងអាចនិយាយទៅដូចជាយើងហៅថាជំនួបប្រចាំឆ្នាំរបស់ស្លាប់ប្រការបាននិយាយអំពីការជួបជុំរវាងអ្នកនិពន្ធនៅស្រុកខ្មែរត្រូវបានអ្នកនាងសូភីណាលើកឡើងថាមិនទាន់រៀបចំបានទូលំទូលាយនៅឡើយទេដែលសារតែអ្នកនិពន្ធភាគច្រើនសុទ្ធតែមានការងារផ្ទាល់ខ្លួនផ្សេងទៀតក្រៅពីការងារជាអ្នកនិពន្ធនេះដោយសារតែមុខរបរជាអ្នកនិពន្ធត្រូវបានគេមើលឃើញថាមិនអាចជួយជ្រោងអាជីវភាពបានធូរធារប៉ុន្មាននោះទេគេយល់អញ្ចឹងត្រូវប៉ុន្តែវាដូចមន់ហើយនឹងពងមន់អញ្ចឹងបើសិនជាយើងធ្វើការងារពីរការនិពន្ធរបស់យើងវាទៅយឺតបើសិនជាយើងធ្វើការតែនិពន្ធការងារនេះវាយើងអាចលឿនប៉ុន្តែវាខ្វះទុនក្នុងការឲ្យយើងអង្គុយហើយអាចទៅសេអញ្ចឹងវាអាចមន់ហើយពងមន់វាទៅអញ្ចឹងវាតលតាយើងបដោតលើស្អីដែលយើងចូលចិត្តនឹងខ្លាំងហើយយើងបន្តទៅបើយើងអាចបដោតទៅលើអាការនិពន្ធនឹងឲ្យបានច្រើនបានល្អអញ្ចឹងតែតើមានឧទាហរណ៍ថាដូចមានមូលនិធិដែលផ្ដល់ឲ្យអ្នកនិពន្ធនឹងឲ្យគាត់យកក្រាននឹងគួយទៅសេតែម្ដងតើយើងមានអាកន្លែងនេះដែលយើងបង្គ្រប់កន្លែងនឹងមិនយើងអាចឲ្យអ្នកនិពន្ធគាត់ធ្វើការងារតែមួយឲ្យគាត់ទៅមុខបានបើសិនជាអត់មានដូចរាល់ថ្ងៃយើងអត់អាចធ្វើការងារមួយនឹងបានទេតកតនឹងការលើកឡើងនេះដែរអ្នកនិពន្ធវ័យក្មេងម្នាក់ដែលត្រូវបានយុវជនស្គាល់តាមរយៈប្រឡំលោកសបាយគឺកញ្ញាកឹមឌីណាមើលឃើញយ៉ាងដូចនេះថាប
ពីទៅគេនឹកដល់ឈ្មោះអ្នកជប៉ុនគេនឹកដល់ពាក្យក្រជាងភាពឆ្នៃប្រឌិតការស្នាដៃរបស់គាត់អញ្ចឹងណាពេលដែលបើប្រៀបធៀបការដោយសារលើកសរសេរគ្រប់យន្តទៀតអញ្ចឹងបើប្រៀបធៀបពីការសរសេររឿងខ្លីសរសេរកំណាព្យឬក៏ជីប្រឡំលោកទាំងអស់ហ្នឹងយើងបានកម្រៃតិចជាងខាងភាពយន្តពួកឯងចំនួនទៅតាមពីមកជុំធ្វើការពីពាក្យកណ្ដាលខែ3មកគឺចំនួនបងលើការនិពន្ធទាំងអស់ហើយនិពន្ធពីច្រើនហ្នឹងគឺបានមកពីភាពនេះទៅគឺភាពយន្តទាំងអស់ទាំងខ្លាយបោះពុំសភៅទាំងស្អីនេះទៅគឺបានពីការសិក្សាភាពយន្តហើយសម្រាប់គាត់មកផ្នែកចិត្តបើសិនជាយើងអ្នកនិពន្ធក៏វិវត្តខ្លួនមកការសិក្សាភាពយន្តក៏ប្រហែលជាអាចនឹងពោះបានស្រួលតិចជាជាងការសំតែលក់រឿងប្រឡំលោកទៅឲ្យគេឬក៏បោះពុំជាសភៅលក់អញ្ចឹងណាពីពួកឯងចំនួនពីការនិពន្ធអត្ថបទភាពយន្តឥឡូវដូចជាវាមិនទាន់បានច្រើនប្រមាណប៉ុន្តែវាក្រាន់ជាងពីមុនវាអាចមានសាយរបស់វាចែកទី1យើងអាចថាមិនអាចរស់បានទេដោយសារឯអ្នកនិពន្ធប្រហែលជាគាត់មានការងារច្រើនពេកដល់ពេលចឹងទៅវាធ្វើឲ្យកម្រិតនៃការសេបរបស់គាត់ធ្លាក់ចុះកាលណាកម្រិតនៃការសេបធ្លាក់ចុះវាអាចឲ្យតម្លៃនៃសាច់រឿងរបស់គាត់អត់សូវបានខ្ពស់ដូចគេប៉ុន្តែបើសិនជាអ្នកនិពន្ធនឹងគាត់ផ្ដោតការងាររបស់គាត់ទៅលើតការនិពន្ធថាគាត់ផ្ដោតចឹងទៅគាត់អាចសេបបានល្អតម្លៃគឺថាសាច់រឿងល្អគាត់អាចទទួលនឹងថ្លៃនឹងគាត់គួរសមហើយនៅមួយទៀតវាថិតទៅលើអាចថាភាពរហ័សរហួនរបស់អ្នកនិពន្ធមិនដូចសារអីឧទាហរណ៍បងអញ្ចឹងឧទាហរណ៍ថារឿង50ភាគជាងអីផ្សេងក្នុងពេល3ខែជាងហើយបើសិនជាឧទាហរណ៍ថាបើសិនជាអ្នកនិពន្ធខ្លះគាត់អាចសរសេរជួយយូរជាងហ្នឹងអញ្ចឹងលទ្ធភាពនៃការទទួលកម្រៃរបស់គាត់វាអាចបន្លាយទៅគឺធ្វើឲ្យអាដូចថាតិចបើគិតមួយខែមួយខែបានតិចដល់ពេលបងគឺសម្រាប់ថាបងស្គាល់បានក្នុងពេលប៉ុណ្ណឹងបងគាត់ថាយើងគិតមួយខែមួយខែទៅយើងបានគ្រាន់ដែរអញ្ចឹងណាអាហ្នឹងគាត់ថាប្រហែលជាផ្នែកវាផ្អែកទៅលើអ្នកនិពន្ធដែរដូចអញ្ចឹងមួយថ្ងៃបងអាចសរសេរបានមួយភាគអីចូលថាប៉ុន្តែបើនិយាយជារួមដែលគេមើលមកគឺដឹងថាអ្នកនិពន្ធក្រមិនសូវចង់ហបអានអីបាទទោះបីជាការប្រមូលផ្ដុំនិងជួបជុំអ្នកនិពន្ធនៅស្រុកខ្មែរមិនទាន់ត្រូវបានរៀបចំដោយទូលំទូលាយយ៉ាងណាក៏ដោយប៉ុន្តែសន្ទុះនៃការអាននៅកម្ពុជានារយៈពេលចុងក្រោយនេះត្រូវបានអ្នកនិពន្ធទាំងពីររូបខាងលើមើលឃើញថាមានការកើនឡើងគួរឲ្យកត់សម្គាល់អ្នកនាងសូភីណាពេលខ្លះមានបរទេសមួយចំនួនដែលគាត់និយាយថាខ្មែរយើងអត់អានបងខឹងខឹងមែនតើព្រោះដោយសារតែអ្នកភូមិនឹងគាត់មកអានសភៅមករលួយបានមែនតើដោយសារតែសភៅនឹងអញ្ចឹងមានន័យថាអ្នកមានអានច្រើនណាស់ប៉ុន្តែយើងក៏មានសភៅទៅដល់ដៃគាត់អញ្ចឹងតើកាលណាមានសភៅរឿងល្អមិនខ្វះទេអ្នកអានគឺអ្នកអានច្រើនណាស់រហូតដល់អ្នកខ្លះអានសុបិតតម៉ាក់ខ្លួនឯងគាត់អានធម្មតាកាលនេះយើងអត់មានពូលភ្លើងទេមិនអញ្ចឹងយើងមានគៀងអានឈោងយើងឆេះសក់ក៏មានដែរអញ្ចឹងយើងគេថាប្រជាជនយើងអានតែយើងត្រូវធ្វើអាសភៅឲ្យវាមានស្នាដៃកាន់តែសម្បូរបែបហើយច្នៃប្រឌិតហើយអាចយកសភៅនឹងឲ្យទៅដល់ដៃគាត់ដែរបើយើងនៅតែម្ពឹងហើយគ្នានៅស្រុកស្រែគ្នាធ្វើការគ្នាអីមិនយើងអាចបន្ទោសថាយើងក៏អត់អានបានដែរកញ្ញាកឹមឌីណាប្រឡំលោកជាសភៅអត់សមានគេអានទេបើដាច់ដាច់របៀបរឿងចេះវិញដែលចូលចិត្តអានរបៀបរឿងយុវវ័យដែលអ្នកនិពន្ធខ្មែរយើងសរសេរប៉ុន្តែផ្អែកទៅលើសរសេររបៀបរឿងនឹងជារឿងមកបរទេសរឿងតួកូរ៉េតួបរទេសអីចឹងហ្នឹងមានគេអានរបៀបប៉ុន្តែបើសិនជាប្រឡំលោករបៀបខ្មែរយើងប្រើឈ្មោះអ្នកនិពន្ធខ្មែរសរសេរអំពីស្រុកខ្មែរយើងគឺអត់ត្រូវមានការពេញនិយមទៀតទេហើយតែនឹងជាមូលហេតុដែលរងពងគាត់ផ្អាកការបោះពុំសភៅប្រឡំលោកខ្មែរដោយលោកគ្រូតឹមនេះ43រឿងអត់ចេញ 3-4 ឆ្នាំហើយទោះបីជាសន្ទុះនៃការអានប្រឡំលោកវាមិនខ្លាំងដូចមុនមែនប៉ុន្តែសុខថាតើក្នុងនាមយើងជានិពន្ធយើងគួរតែទុកទុកស្នាដៃយើងចោលគិតថាអត់ទេដោយសារតែគេអានទីមួយអាចដូចបងភីណាញ៉ៃអញ្ចឹងវាអត់ទាន់មានរឿងណាដែរផែជាគេអានប៉ះរឿងដែលមិនល្អធ្វើឲ្យគេលែងអានយើងអាចបន្តនៃអានសតបានតែពេលយើងព្យាយាមមើលពីបញ្ហាទាំងនៃការអានទាំងសងខាងអញ្ចឹងវាអាចដូចបងភីណាញ៉ៃនឹងមួយហើយមួយទៀតវាថិតនៅលើអ្នកនិពន្ធនឹងតើគាត់មានឆន្ទៈនៅក្នុងការផលិតស្នាដៃល្អបានប៉ុណ្ណាខាងពេលឆ្នាំនេះនៅពេលដែលបងចេញសភៅនឹងមួយបងគិតថាទោះបីជាគេខាត់ថាគុំចេញសភៅអីខាតហើយអត់មាននឹងអត់នឹងអាចបរាជ័យប៉ុន្តែបងគិតថាហេតុអីបានបើសិនជាហេតុអីបានជាបងត្រូវបោះបង់រឿងនឹងចោលបើសិនប្រឡំលោកកំពុងតែអត់មានហើយបើសិនជាយើងជាអ្នកនិពន្ធយើងចង់លើកស្ទួយវិស័យនឹងយើងអត់បោះពុំទីបែរណាបានន័យថាយើងរួមដៃជាមួយនឹងអ្នកដទៃក្នុងការផលិតវាអញ្ចឹងបងគិតថាបងបោះពុំពេលនេះត្រូវពេលអត់មានគេអានប៉ុន្តែបងគិតថាត្រូវពេលដោយសារអីអត់ទាន់មានអត់មានប្រឡំលោកណាទៀតទេអញ្ចឹងបើសិនជាយើងដឹងថាអញ្ចឹងយើងអត់បោះពុំស្នាដែរប្រឡំលោកឡើងមានទេអញ្ចឹងបងគិតថាឲ្យលុយវាស្ថិតនៅក្នុងស្ថានភាពដែលយើងមានបញ្ហារ៉ៃវត្ថុដែរប៉ុន្តែបើប្រៀបធៀបជាមួយនឹងទឹកចិត្តយើងជាអ្នកនិពន្ធបងខ្ញុំគិតថាបងពីណាយល់ពីអារម្មណ៍នឹងច្បាស់អញ្ចឹងយើងគិតថាត្រូវតែឲ្យមានស្នាដែរចាញ់តែអញ្ចឹងគឺប្រឡំលោកនឹងបាត់រូបរាងហ្មងសូមជម្រាបជូនថាសន្ទុះនៃការអាននៅកម្ពុជាត្រូវបានអ្នកនិពន្ធភាគច្រើនមើលឃើញថាមានការកើនឡើងបើធៀបនឹងឆ្នាំមុនៗជាក់ស្ដែងអ្នកចូលរួមពិព័រណ៍សៀវភៅកម្ពុជាលើកទី6នៅឆ្នាំនេះមានចំនួនប្រមាណជាង 51,000 នាក់ដែលតួលេខនេះគឺកើនឡើងទ្វេដងនៃចំនួនអ្នកចូលរួមកាលពីឆ្នាំមុនតាមរយៈសន្ទុះនៃអ្នកចូលរួមពិព័រណ៍សៀវភៅកម្ពុជាមានការកើនឡើងជាបន្តបន្ទាប់អ្នកនិពន្ធមួយចំនួនមើលឃើញថានឹងអាចជួយជំរុញឲ្យការតែនិពន្ធនៅកម្ពុជាកាន់តែមានការរីកចម្រើន RFI សហគមន៍ខ្មែរនៅប្រទេសបារាំង
នៅពេលដែលមានមនសិការធ្វើឲ្យវិស្វករម្នាក់នឹកចង់ជួយប្រទេសកំណើតជាង6ឆ្នាំមកហើយលោកពេញល្មុតវិស្វករសំណង់ស៊ីវិលនិងជាអ្នកស្រាវជ្រាវនៅស្នងការធម្មពលនុយក្លេអ៊ែរនៅក្នុងប្រទេសបារាំងបានឆ្លៀតចំណាយទាំងកម្លាំងប្រាជ្ញានិងពេលវេលាដែលលោកមានដើម្បីទៅបម្រើការក៏ដូចជាបង្រៀនផ្ដល់ចំណេះដឹងដល់និស្សិតនៅក្នុងខេត្តបាត់ដំបង3ឆ្នាំមកហើយដែលលោកបានអន្តរាគមន៍ដើម្បីជួយនិស្សិតផ្នែកវិស្វករសំណង់ស៊ីវិលនៅសាកលវិទ្យាល័យបាត់ដំបងឲ្យទៅធ្វើកម្មសិក្សានៅក្នុងប្រទេសបារាំងតាមមានអ្វីដែលជំរុញឲ្យលោកពេញល្មុតសម្រេចចិត្តត្រឡប់ទៅជួយនិស្សិតខ្មែរក្នុងប្រទេសកម្ពុជាយើងស្ដាប់បទយកការរបស់ឈៀងបុប្ផាដែលជាការចាក់ផ្សាយឡើងវិញលោកពេញល្មុតបានមកដល់ប្រទេសបារាំងនៅចុងឆ្នាំ1974គឺដើម្បីបន្តយកថ្នាក់ឧត្តមសិក្សានៅក្នុងគោលដៅចង់ក្លាយជាគ្រូបង្រៀនក៏ប៉ុន្តែជោគវាសនាបានតម្រូវលោកបានទទួលអាហារូបករណ៍និងរៀនរហូតបានក្លាយជាវិស្វករសំណង់ស៊ីវិលនៅក្នុងប្រទេសបារាំងដំបូងខ្ញុំដូចខ្មែរទូទៅដែរគ្មានអ្នកណាចង់នៅបរទេសទេខ្ញុំចោលម្ដាយឪពុកខ្ញុំបងខ្ញុំនៅនោះខ្ញុំត្រឡប់ទៅវិញដើម្បីបង្រៀនឬមកធ្វើការនៅស្រុកខ្មែរក៏ប៉ុន្តែខ្មែរក្រហមទី1ហើយទី2ឪពុកខ្ញុំស្លាប់អស់ពេលនោះខ្ញុំជម្រាបត្រង់ទៅខ្ញុំសម្រេចចិត្តថាខ្ញុំលែងចូលស្រុកខ្មែរក៏ប៉ុន្តែអាថាវាផ្សេងអាចិតក្នុងវាខុសគ្នាយើងមិនព្រៃខ្មែរកើតទេខ្ញុំក៏បានតាក់ទងទៅស្រុកខ្មែរដែរក៏ប៉ុន្តែប្របាក់អញ្ចេះបាក់ត្រង់ថាយើងអត់មានប្រាក់ពួកប្របាក់ចូលបន្តិចដោយបាក់ខ្ញុំនិយាយនេះព្រោះខ្ញុំអត់ស្គាល់គេប៉ុន្មានព្រោះខ្ញុំចង់ចូលទៅជួយបង្រៀនព្រោះខ្ញុំចង់បង្រៀនប្របាក់បន្តិចរហូតទៅដល់ឆ្នាំ2010ចានឹងឮតាមរ៉ាឌីយូថាមានបង្កើតដេប៉ាតឺម៉ង់មួយនុយក្លេអ៊ែរនៅសកលមហាវិទ្យាល័យបាត់ដំបងខ្ញុំក៏ទៅជួបរិចទ័រក៏បានដូចជាត្រូវរើគ្នាបាទសួរថាគាត់ត្រូវការខាងនុយក្លេអ៊ែរអត់គាត់ថាគាត់កំពុងទៅបង្កើតតែអត់មានបុគ្គលិកខ្ញុំថាអញ្ចឹងខ្ញុំអាចជួយបានតែមួយឆ្នាំខ្ញុំអាចជួយបានតែ2ដងមួយខែដោយសារខ្ញុំនៅធ្វើការឡើយគាត់ក៏សុខចិត្តអញ្ចឹងទៅខ្ញុំទៅបង្រៀនក៏ប៉ុន្តែបញ្ហាត្រង់ចេះបញ្ហាត្រង់ថាអត់គ្រូម្ល៉េះហើយខ្ញុំអត់បានបង្រៀននុយក្លេអ៊ែរទេតែបង្រៀនខាងសំណង់ Civil វិញហើយ Mathematics ព្រោះអត់មានគ្រូសង្ឃឹមគ្រូកូរ៉េម្នាក់គាត់មកក៏ប៉ុន្តែគាត់ត្រឡប់ទៅវិញអញ្ចឹងទៅខ្ញុំម្នាក់ឯងធ្វើឯកាទៅខ្ញុំចេះជាងនឹងមួយលានដងទៅទៀតក៏ដោយខ្ញុំធ្វើឯកាទៀតខ្ញុំជម្រាបត្រង់ហើយក៏ប៉ុន្តែខ្ញុំអាចបង្រៀនតែគ្រឹះសិនបានឆ្នាំទី1ទី2គ្រឹះដើម្បីឆ្នាំទី3ទី4ទី5បង្រៀននុយក្លេអ៊ែរក៏ប៉ុន្តែនេះគឺជាបំណងកំណត់ដល់ការពិតខ្វះគ្រូគ្រប់កន្លែងអញ្ចឹងទៅខ្ញុំគឺថាចេះតែគេហៅខ្វះអីចូលកន្លែងហ្នឹងទៅអញ្ចឹងទៅបរិញ្ញឆ្នាំទី3ទី4ទៅអត់បានបរិញ្ញឆ្នាំទី1ទី2រឿងនុយក្លេអ៊ែរដែលបំណងតាំងពី2010ឲ្យលោកដល់នេះគឺអត់ដែលបានបរិញ្ញនុយក្លេអ៊ែរមួយនាទីអត់ទេបើជា conference មែនតែអត់ទេក៏ផ្ទុយទៅវិញកុំសើខ្មែរចង់ណាឲ្យទៅលើថាបើបងនុយក្លេអ៊ែរហ្នឹងគឺមកកកកកវិញតែគាត់ថាយើងគ្មានមធ្យោបាយជាអ្នកស្រាវជ្រាវហើយនឹងជាគ្រូបង្រៀនស្ដីពីនុយក្លេលោកពេញល្មុតចង់ចែកចំណេះដឹងនេះបន្តទៅឲ្យយុវជនចំនួនក្រោយនៅប្រទេសកម្ពុជាខ្ញុំធ្លាប់នៅសុខបារាំងខ្ញុំធ្វើការនៅសេវាឃើញប្រទេសគេទៀតគេទោះបីមិនទាន់មានមូលដ្ឋានមែនតើក៏គេរៀនទៅហើយដូចជាវៀតណាមគេរៀន20ផ្លែឆ្នាំខ្ញុំធ្លាប់បង្រៀនគេនឹងទៅទៀតអញ្ចឹងហើយជាខ្មែរយើងពេកណាខ្ញុំចង់ឲ្យខ្មែរហ្នឹងមានដូចគេដែរបំណងតែនឹងដល់ពេលដែលឃើញថាអូខ្មែរយើងអាចបើកបានគឺខ្ញុំសម្រុកទៅខ្ញុំចង់ជាទៀតនៅពេលហ្នឹងខ្ញុំចង់សុំឈប់ធ្វើរត្រែតមុនក៏បានព្រោះពេលហ្នឹងខ្ញុំអាយុ60ហើយនៅសេវាខ្ញុំអាចឈប់ធ្វើការបានក៏ប៉ុន្តែដល់ទៅអត់មានថ្នាក់បរៀនតាមដែលយើងចង់ហ្នឹងក៏ទៅតែមួយឆ្នាំទៅ2ខែហ្នឹងតែផ្ទុយទៅវិញពី2010ដែលខ្ញុំទៅហ្នឹងបើថាគេត្រូវការខ្ញុំបរៀននុយក្លេអ៊ែរហ្នឹងមែនគឺខ្ញុំច្បាស់ជាទៅហ្នឹងគឺសុខចិត្តដូចថាលះបង់គួសារមរយៈសិនប្រពន្ធខ្ញុំក៏គាត់ជាតិខ្មែរដែរក៏គាត់យល់ច្បាស់ណាស់បាទប្រកបកូនអ្នកជាប់អពើជាប់អីចឹងដែរគឺយល់ច្បាស់ណាស់ក្រាយើងបើពេលនឹងមិនជួយពេលណាទៀតមិនជួយពួកខ្ញុំ60ឥឡូវ65ចាំដល់អាយុ70 80ជួយមិនកើតក៏ជួយមិនជួយទៅមកទៅជួយធ្វើផងមានដើមកំណើតនៅភូមិលវីខេត្តកណ្ដាលលោកពេញល្មុតនៅឆ្នាំនេះបានចូលនិវត្តន៍ទៅហើយពីស្នងការធម្មពលនុយក្លេអ៊ែរនៅក្នុងប្រទេសបារាំងនិងបានត្រៀមខ្លួនដើម្បីត្រឡប់ទៅធ្វើការពេញដៃពេញជើងនៅខេត្តបាត់ដំបងជាទីដែលលោកចង់ផ្ដោតកម្លាំងកាយនិងប្រាជ្ញា 100% ដើម្បីជួយយុវនិស្សិតហើយនិងកុមារកំព្រាកម្ពុជា
ទៅខ្ញុំនឹកឃើញនៅក្នុងនៅទៅខ្មែរតដែលទោះបីខ្ញុំនៅស្រុកបរាំងនៅ40ឆ្នាំក៏ដោយនៅទៅខ្មែរដែលខ្ញុំកើតនៅស្រុកខ្មែរចិត្តគំនិតខ្ញុំខ្មែរខ្ញុំបានរស់បានធ្វើការធំដុំនៅស្រុកបរាំងដោយសារខ្ញុំបានស្រុកខ្មែរជួយណាអានោះគឺណាមួយខ្ញុំមិនគិតដល់ប៉ុណ្្នឹងពីគិតថាខ្ញុំខ្មែរនៅទៅខ្មែរអញ្ចឹងណាហើយចង់ជួយដោយសារអ្វីដោយសារឃើញនៅជាពិសេសតាមខេត្តតាមជនបទខ្វះគ្រូច្រើនណាស់នៅភ្នំពេញគេមានគ្រូល្អល្អច្រើនដូចជានៅ ITC នៅ Faculty de Sciences នឹងគ្រូខ្មែរល្អល្អច្រើនណាស់ផ្ទុយទៅវិញនៅតាមខេត្តអត់មានទេដោយសារតាមគេនិយាយប្រាប់ខ្ញុំគឺគ្រូប្រាក់ខែតិចអញ្ចឹងទៅគ្រូល្អល្អទៅភ្នំពេញអស់ទៅវិញប្រាក់ខែដូចគ្នាក៏ដោយក៏ប៉ុន្តែគេមានគួរ particulier នៅភ្នំពេញនៅខេត្តអត់មានអញ្ចឹងប្រាក់ខែគាត់មួយខែ200អីហ្នឹងគឺថាបបាក់រស់ហ្នឹងតាមគេនិយាយប្រាប់ខ្ញុំណាព្រោះកាសប៉ុនចឹងមែនព្រោះខ្ញុំទៅហ្នឹងក៏ខ្ញុំដឹងដែរគេថាចាយ200មួយខែចាក់រស់ទេខ្ញុំម្នាក់ឯងក៏ដឹងដែរបាទហើយតែចង់ជួយហ្នឹងគឺជួយអញ្ចឹងទៅឃើញចេះដំបូងបើអ្វីក៏ដោយតែយើងមិនទាន់ឃើញយើងចេះគិតពីចង្ងាយទៅស្រួលស្រួលនេះដល់ទៅឃើញនឹងភ្នែកគឺយើងថ្មិចភ្នែកថាយើងអត់ឃើញមិនកើតទេបាទឃើញតែជួបខ្លួនសិស្សអីគឺគេនិយាយមិនចេះគឺហាក់បីដូចជាថាជោគចិត្តក៏ថាបានថែដូចថាយើងមានម្ងងចឹងផងក៏ជួយបានអញ្ចឹងខ្ញុំទៅជួយនេះគឺខ្ញុំគ្មានយកប្រាក់ខែយកអីទេគឺថាវិការខ្លួនឯងទេសាលាគេជួយបន្តិចតួចដែរក៏មិនថាជួយនឹងគ្រាន់បានធ្វើតែបោះពុំសភៅឲ្យកូនសិស្សហ្នឹងក៏មិនគ្រាន់ដែរទេតែមិនអីទេសាលាគេគ្នាធ្វើបានមិនធ្វើប៉ុណ្ណឹងតាមសមត្ថភាពសាលាដែរណាបាទខ្ញុំឃើញអញ្ចឹងក៏ខ្ញុំអត់ប្រកាលុយកាក់គេដែរជាត្រង់ទៅខ្ញុំអាចធ្វើបានមិនធ្វើប៉ុណ្ណឹងលោកពេញល្មត់ចង់ជួយនិស្សិតខ្មែរដែលបើតាមលោកមានសមត្ថភាពខ្ពស់មិនចាញ់និស្សិតបារាំងនោះទេនៅក្នុងនាមជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យនៅក្នុងប្រទេសបារាំងលោកពេញល្មត់បានប្រើខ្សែរយៈទំនាក់ទំនងរបស់លោកជាមួយនឹងសាស្ត្រាចារ្យបារាំងផ្សេងទៀតដើម្បីសុំអនុញ្ញាតឲ្យទទួលនិស្សិតខ្មែរមកធ្វើកម្មសិក្សានៅក្នុងប្រទេសបារាំងលោកពេញល្មត់បានចាប់បង្រៀននៅសាកលវិទ្យាល័យនៅខេត្តបាត់ដំបងចាប់តាំងពីឆ្នាំ2010ម្លេះក៏ប៉ុន្តែទើបតែនៅឆ្នាំ2015ឆ្នាំមុនដែលលោកបានសុំឲ្យនិស្សិតខ្មែរ5នាក់បានមកធ្វើកម្មសិក្សាផ្នែកសំណង់ស៊ីវិលនៅមហាវិទ្យាល័យតាមខេត្តនៅក្នុងប្រទេសបារាំងឆ្នាំទៅត្រូវការ6នាក់តែបានមកតែ5នាក់ដោយសារអ្វីដោយសារទី1បញ្ហាថវិកាតែមិនសូវមានព្រោះអត់មានគេនេះគេឲ្យទៅបួសទេគេឲ្យមួយខែ500ចាយមិនគ្រាន់ទេក៏ប៉ុន្តែចុះគ្នានៅបាត់ដំបងគ្នាអត់លុយជាបលហោះផងនោះម្ល៉េះចេះតែខំទៅដកសមាគមខ្លះទៅលុយខ្លួនឯងខ្លះជួយគ្នាបានមកវាបញ្ហាមួយទៀតបញ្ហាថាយើងអត់រៀនប្រាំងគាត់មកឃើញគ្នា5នាក់ហ្នឹងគឺគ្នាយ៉ាប់ណាស់ស្ដាប់គេមិនបាននិយាយតាក់ទងគេមិនកើតព្រោះយើងអត់ប្រាំងសោះសុខខ្មែរហ្នឹងគឺបាត់ដំបងនឹងក៏ដោយអត់មានរៀនប្រាំងទេសុទ្ធតែភាសាអង់គ្លេសទាំងអស់ក៏មិនថាអង់គ្លេសហ្នឹងក៏អង់គ្លេសមិនសូវត្រឹមត្រូវប្រហែលដែរមកឆ្នាំនេះគេឲ្យខ្ញុំដល់រដប់នេះក៏ប៉ុន្តែបានយកមកទៅ2ទេដោយសារទី1ឆ្នាំទៅគឺខ្លួនសិស្សយ៉ាប់មែនទែនមករៀនអត់កើតហើយទី2ខ្ញុំមិនសូវមានថវិកាប៉ុន្មានដែរព្រោះយើងជួយទិញវត្តប៉ាហោះទិញអីទិញខោអាវមនុស្សនេះទៀតគឺថាវាសួយខ្ញុំមិនច្រើនពេកណាតែខ្ញុំរត់ត្រេះដែរចង់បានជួយទៅ2នាក់មួយឆ្នាំបាន2នាក់នោះបើសិនជាខ្ញុំជាគិនចេះបើសិនជាដូចថាអន្តរជាតិឲ្យខ្មែរយើងនៅនេះវាដូចថាសង30នាក់ទៅ50នាក់បើម្នាក់បានទៅ2នាក់បានកូនសិស្ស100នាក់បាត់ទៅខ្ញុំសំណុំសំណុំពោទៅប៉ុណ្ណឹងបាទតែតែចុះខ្ញុំទទួលស្គាល់តែបន្តិចតែតែមកខ្ញុំសមត្ថភាពទៅម្ដងបាទទៅសម្បត្តិបាល់ហោះសម្បត្តិអីហើយមកនេះគឺទៅរកផ្ទះរកអីនៅហើយទៅឲ្យថោកបំផុតណាបាទទៅឲ្យគ្នាមួយខែ500ចាយមិនគ្រាន់ទេលោកពេញល្មត់ដែលចង់ឃើញនិស្សិតក្រីក្រហើយនឹងឆ្នាំផ្សេងទៀតនៅខេត្តបាត់ដំបងបានមកទទួលចំណេះដឹងរៀននៅប្រទេសបារាំងនោះបានអំពាវនាវដល់ប្រជាជនខ្មែរនៅស្រុកបារាំងដែលចង់ត្រឡប់ទៅជួយសុខកំណត់ក៏ប៉ុន្តែมันអាចទៅធ្វើដោយផ្ទាល់នោះឲ្យទៅជួយឧបត្ថម្ភវិញកសាងសមត្ថភាពនិស្សិតខ្មែរដែលតាមពិតចង់ចេះចង់ដឹងចង់ធ្វើការចូលរួមកសាងប្រទេសទៅថ្ងៃអនាគត RFI លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះអ្នកខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអគុណសូមជម្រាបលា